setString ជឿជាក់ទីមេត្រីបានតាមការចែងផ្សាយដោយសារព័ត៌មានចឹងហាប់នាថ្ងៃទី26ខែសីហាឆ្នាំ2022បានអីដូចថាក្រុមចំរៀងរបស់តារាល្បី PSY កំពុងស្ថិតនៅក្រោមកាស្តមអังกฤษជុំវិញករណីបុគ្គលិកម្នាក់ស្លាប់ក្រោយពីធ្លាក់ពីលឿឆាកកម្ពុជា 20m ក្រមមន្ត្រីបាននិយាយការ២ថ្ងៃប្រហស្សបដានីថាក្រមហ៊ុនគ្រប់ក្រងសិល្បករដែលបង្កើតឡើងដោយតារាចម្រៀងដុលឡបីសាយនោះបានស្ថិតនៅក្រោមការស៊ើបអង្កេតដោយក្រសួងការងារជំវិញការស្លាប់របស់កម្មករម្នាក់ការ២ថ្មីថ្មីកន្លងមកនេះអំឡុងពេលចុះឬរើសំភារៈបន្តពីការប្រគំดนตรีរបស់សាយត្រូវបានបញ្ចាប់នេះបាទតាមការចេញផ្សាយរបស់សារព័ត៌មានយុនហាប់នៅថ្ងៃទី26ខែសីហាឆ្នាំ2022 មន្ត្រីបាននិយាយថាការិយាល័យសាខាខេត្តកាំងវ៉ុនរបស់ក្រសួងបានចាប់បដើមការស៊ើបអង្កេតលើការិយាល័យគੰដារបស់ P.Nelson នៅភូមិខាងត្បូងទីក្រុងសេអ៊ូលនិងក្រុមហ៊ុនបាត់សម្ព័ន្ធផ្សេងទៀតនាប៉ុន្មានថ្ងៃមុននេះបើគេនៅចាំមិនភ្លេចទេនៅថ្ងៃទី31ខែកក្កដាឆ្នាំ2022គឺមានបុរសជនជាតិម៉ុងហ្គោលីម្នាក់ក្នុងវ័យ20ឆ្នាំបានទម្លាក់ពីលើឆាកកម្ពស់20ម៉ែត្រគណៈកំពុងធ្វើការរុះរើប ோம் ពលឺ៍ដែលបានដំឡើងទុកជាមុនសម្រាប់កម្មវិធី Gangneung Stadium រះនោះត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យ8ក្បាយនោះក្នុងស្ថានភាពកាំងប៉ៃដងប៉ុន្តែទីបំផាត់បានស្លាប់បាត់ទៅហើយគ្រូថ្នាក់ដល់រន្ធុតនេះទៀតសោតត្រូវបានគេដឹងថាកើតឡើងពេលបរិបរូបនេះកំពុងធ្វើការដោយគ្មានឧបករណ៍សុវត្ថិភាពគ្រប់គ្រាន់បាទទុបីរូបគេធ្វើការងារពេលកំពុងភ្លៀងនឹងអាកាសធាតុអាក្រក់ក៏ដោយយោងតាមច្បាប់សុវត្ថិភាពឧស្សាហកម្មនិងសុខភាពកាងារត្រូវតែបញ្ចាំនៅពេលដែលអាកាសធាតុអាក្រក់ខ្លាំងដោយសារភ្លៀងព្រិលឬលក្ខខណ្ឌមិនថិតទេផ្សេងទៀតជំវិញបញ្ហានេះក៏ ក្នុងការនេះត្រូវបានគេរៀបការថាទទួលបាន20000ដុល្លារដើម្បីបើកការស្រាវជ្រាវក្នុងរပ်អភិលិតកម្ម phinitation ក្រោមការចាប់ប្រកັນថាបំពេញច្បាប់សវត្ថិភាពឧស្សាហកម្ម